គេមានសង្សារថ្មីទៅណាហើយមកវិញហ្នឹងក៏ជប់លៀងពុកនឹងរៀនចប់ប្រឡងចប់អស់មកមកជប់លៀងហៅគូដណ្ដឹងហ្នឹងមកឯនោះមកប៉ុន្តែតាមពិតចិត្តគេអត់មានមកស្រឡាញ់អីគាត់នឹងទៀតទេគាត់អត់ដឹងណាហើយដល់ទៅជប់លៀងហើយអីហើយបាត់នាងហ្នឹងនាងហ្នឹងរត់តាមប្រុសផ្សេងបាត់បាក់ចិត្តអីបាក់អីខូចចិត្តហ្នឹងអាចិត្តខូចដំបងឡាយហ្នឹងគិតថាមិនអាចរស់បានទេចិត្តសន្សំចិត្តស្រឡាញ់យូរមកហើយមិនដាច់ត្រានត្រៃក្បត់បងហ្នឹងបងខ្វះអីបានជានួនល្អមិនសំណោះបងបន្តិចយ៉ាងនេះនឹងដើរសញ្ជប់ចិញ្ចឹមសញ្ជប់ចិញ្ចឹមអ្នកឯងហ្នឹងអារៀនប្រមាណចេះប្រមាណល្ងងអស់លីឃើញទេអញ្ចឹងនៅពេលហ្នឹងនៅពេលដែលមោហៈបាំងចិត្តអញ្ចឹងទៅមនុស្សទៅធ្លាប់ចេះយ៉ាងណាក៏ដោយទៅជាល្ងងកុំថាឆ្លាតអត់ឆ្លាតទេណាទៅជាល្ងងមកផ្លេតនឹងឯងទៅកើតទុកសញ្ជប់សញ្ចឹមណាមួយចង់តែខឹងនាងហ្នឹងចង់តែតាមទៅសម្លាប់ចោលអីទៀតហ្នឹងណាហើយបើសម្លាប់វោបាត់ហើយណ៎ហ្នឹងតែទេទៅជាប់ខ្នោះស្អិតអំពើអាហ្នឹងហ្នឹងអាចឹងមិនថាកាលណាយើងអត់ត្រមបានតែបន្តិចយើងនឹងជួបនៅភាពតិចថ្ងៃក្រោយបើថាត្រមជាមួយកំហឹងរបស់ខ្លួនឯងនឹងមិនបានអាហ្នឹងយើងនឹងក្តៅក្រហាយថ្ងៃក្រោយលើសមុនទៅទៀតទេពីព្រោះអកុសលដែលយើងខឹងក្រោតហ្នឹងវាមិននាំឲ្យយើងទៅធ្វើល្អទេនាំឲ្យយើងទៅធ្វើអាក្រក់ទេណាប៉ុន្តែដោយសារមានឧបនិស្ស័យដើរទៅក៏ទៅដល់វត្តចេតពួនដើរនោះដើរដូចមនុស្សអត់ប្រលឹងប្រលះក្នុងខ្លួនណាអាត្មាធ្លាប់ខូចចិត្តម្ដងដែរនោះដណ្ដឹងណាប៉ុន្តែអាត្មាស្រឡាញ់គេនោះស្រឡាញ់មិនដែរឃើញមុខនឹងធ្លាប់ចឹងនិយាយគេខ្លួនឯងតិចឬគេប្រអាប់គេថានាងមួយហ្នឹងចិត្តល្អណាស់នៅកាលនោះទៅរៀននៅខេត្តកពតហើយបងនោះក៏ថាដូចគុណនោះដូចជាសភាពរៀបសារល្អហើយបើជាមួយនាងនោះដូចសមគ្នាគេថាហើយគេប្រអាប់ដំបងខឹងអញ្ចឹងណាខឹងកុំនិយាយភ្លើភ្លើមិនដឹងបាបអីបងនេះតើគេនិយាយយូរយូរយូរចាំតែគេនិយាយទៀតហ្នឹងប៉ុនអត់ដែរឃើញមុខគេសោះណាដល់ថ្ងៃក្រោយយូរបន្តិចមកលើគេកាដូចរឿងសពបសពូនចិនដាអីបន្តិចដែរប៉ុន្តែឃើញមុខគេសោះហើយចុះអាតម្រុំមនុស្សធ្លាប់និយាយចរចាគ្នាធ្លាប់ទៅដើរលេងមាត់សមុទ្រជាមួយគ្នាហើយប្រត់ប្រាមដឹងថាទុកប៉ុណ្ណាណោះតែគាត់ប្រៀបចឹងខ្លួនឯងត្រណាមានចិត្តតិចតិចមិនតាន់ឃើញមុខគេផងហើយរឿងស្រយងស្រយត់ចិនដាមកផ្លេតដែរនឹងចឹងទៅការទុកខ្លាំងណាស់ទៅវត្តទៅវត្តហើយឃើញវិខសង្ឃលោកស្ងៀមស្ងៀមចឹងទៅសូត្រធម៌ខ្លះទៅក៏អង្គុយចម្រើនធម៌ប៉ុន្តែដល់តែឃើញចឹងទៅក៏ទៅចរចាគ្នានិយាយទៅស្ដាប់ធម៌លោកទៅដូចជ្រះថ្លាដូចជ្រះថ្លាក៏បួសទៅណាប៉ុន្តែមិនបួសដោយសារខូចចិត្តទេអត់ទេណារឿងហ្នឹងកើតឡើងក្រោយពេលបួសហ្នឹងបួសហើយគេប្រអាប់លេងអញ្ចឹងតែអញ្ចឹងមិនថាកុំប្រអាប់មិនល្អទេណោះប្រអាប់មិនល្អហ្នឹងប្រអាប់យូរយូរហ្នឹងសមម្លើ
ណាហ៎មិនហ្នឹងអាចំអន់ដាក់គ្នាហ្នឹងមិនល្អទេណោះគូផ្គងគូកងបោកប៉ាន់បោកប៉ាន់ហ្នឹងបដ ாய் ណាមិនល្អឯងហើយដល់តបួហើយចឹងទៅក៏លោកបានសិក្សាធម៌អានិយាយពីសង្ខារធម៌មិនទៀងចឹងទៅលោកកលេចមើលគ្រឹះវត្តចេតពុនអប៉ុន្តែសម័យលោកហ្នឹងសម័យក្រោយណាក្រោយព្រះអង្គបរិទ្ធពានហើយវត្តចេតពុនហ្នឹងនៅតែធម្មតាចឹងទៅប្រព្រឹត្តទៅធម្មតាកលែងខ្លះព្រះអង្គធ្លាប់គង់នៅធ្លាប់ឃើញកលែងព្រះអង្គធ្លាប់សំដែងធម៌ឥឡូវហ្នឹងនៅសល់តែថ្មឃើញថាវៃវៃវាមិនទៀងអញ្ចឹងចិត្តមនុស្សលោកហ្នឹងវាមិនទៀងដូចតែគ្នាអញ្ចឹងលោកចេះតែគិតមើលអញ្ចឹងទៅវាធូរហើយចាប់ពីហ្នឹងមកលោកដើររៀនធូរបដើលោកដើរពីភូមិមួយទៅភូមិមួយពីនិគមមួយទៅនិគមមួយហ្នឹងដើម្បីមើលធម្មជាតិព្រៃភ្នំអីអញ្ចឹងទៅហើយក៏ចម្រើនធូរក្នុងភ្នំទៅយូរទៅអាឡ័យតែជាប់ចិត្តជាមួយធម្មជាតិហ្នឹងហើយសិក្សាធូរទៅលោកភ្លេចទាំងលោកថាលោកមានទុកអីផងអត់មានទេអត់មានសេចក្តីទុកអីតទៅទៀតលោកខ្លាយជាអ្នកដែលព្យាបាលចិត្តអ្នកដែលមានទុកទៀតផងអញ្ចឹងបានថារឿងដែលអាក្រក់ចំពោះយើងណាពេលដែលយើងទៅទៅជួបយើងគិតថាវាអាក្រក់ណាស់ប៉ុន្តែបើយើងតស៊ូបានវានឹងខ្លាយជាបទពិសោធន៍សម្រាប់យើងខ្លួនឯងផងហើយអាចចែកបទពិសោធន៍ដល់អ្នកដទៃទៀតផងដល់ខ្មែរវាមិនសូវជួបប្រទេសនិយាយគេមិនសូវជឿទេដូចខ្មែរនិយាយថ្ងៃមុនហ្នឹងដល់ធ្លាប់មានប្រពន្ធមានអីគេអញ្ចឹងទៅនិយាយគេអត់សូវជឿណោះអាចទៅនឹងទៀតហ្នឹងឯងដើរទៅទៅដល់ក្រុងរាជគ្រឹះនិយាយពីក្រុងរាជគ្រឹះហ្នឹងមានធីតាម្នាក់ហ្នឹងកូនគេហ្នឹងគេមានសង្សារមានសង្សារហើយធ្លាប់សន្យានឹងគ្នាអូនស្មោះបងបងស្មោះអូនលើជីវិតនេះបើគ្មានអូនបងសូនសង្ខាអញ្ចឹងណាហ្នឹងហើយដល់ថាភ្នាល់ដាក់ជីវិតអញ្ចឹងរឿងអីគ្នាមិនជឿណោះបងរស់មិនបានទេដូចកុហាអឺដូចរាជសីមានកុហាបើកំព្រាអត់ភ្នំអាហ្នឹងវាអីអីអញ្ចឹងទៅពាក្យគេតែអញ្ចឹងធ្វើឲ្យនាងហ្នឹងទុកចិត្តទាំងអស់ហ្មងទៅដូចថាជីវិតហ្នឹងដល់តែគេនិយាយឲ្យទុកចិត្តនេះអញ្ចឹងមិនស្មានថាជីវិតយើងហ្នឹងវាមិនដែលគ្រោះថ្នាក់ដោយសារអីទេគឺគ្រោះថ្នាក់ដោយសាររបស់ដែលយើងទុកចិត្តហ្នឹងឯងទុកចិត្តមែនទែនទៅសឹងតែថានាងហ្នឹងក្នុងជីវិតរបស់នាងហ្នឹងគិតថាលោកនេះមានតែបងអត់បងមួយមិនបានហើយទុកចិត្តថាគ្មានអាចក្បត់ម្ដាយឪពុកចង់ឲ្យនាងរៀបការជាមួយនឹងត្រកូលផ្សេងតែនាងជាប់ចិត្តជាមួយនឹងគូកំណាន់របស់នាងនឹងហើយបើប្រឆាំងជាមួយម៉ែឪដោយត្រង់មិនបានហើយសង្ស័យណោះក៏ខានឃើញមកមួយរយៈណាចំអស់ខ្សែតែកន្លះម៉ោងជាងហ្នឹងហ៎អត់ចប់រឿងទេណាតើទីតែមិញតើទីទៀតចង់និយាយរឿងហ្នឹងតែណាដល់អញ្ចឹងទៅវាមានទូរស័ព្ទណាតាក់ទងដូចយើងឥឡូវក៏ចោះពីផ្ទះទៅរោប្រុសស្នេហ៍នឹងឯងសង្ឃឹមថាបងនឹងទទួលអូនណា
ានឹងគេរត់តាមគេហ្នឹងណានឹងវាចៃដន់ពេកណាទៅដល់កំពុងទៅលើភ្លេងការគេនោះការគូថ្មីមិននឹកស្មានថារឿងសង្សារអីនឹងការផងស្មានណាការប្អូនការនរណានរណីទៀតចឹងទៅដល់ទៅលោបមើលទៅឃើញប្រុសស្នេហ៍របស់ខ្លួនឯងហ្នឹងកំពុងតែរៀបការគេតាមឪពុកម្ដាយគេដែរនោះចឹងអត់ឲ្យគេឃើញមុខឲ្យរត់មកវិញទៅផ្ទះក៏មិនហ៊ានទៅចុះខ្លាចឪពុករស់រឿងម្ដាយរស់រឿងមកបាត់ប្រហែលថ្ងៃអត់ឲ្យគាត់ដឹងទៅណាក៏មិនទៅខ្លាចខ្មាស់ញាតអាចិត្តហ្នឹងក៏វាកើតទុកខ្លាំងគិតថាមិនអាចរស់បានទេត្រូវតែស្លាប់ក៏ឡើងទៅលើភ្នំហ្នឹងឯងលើភ្នំកិច្ចកោតហ្នឹងអាកន្លែងសូរប្រខាតកន្លែងព្រះសិរីបុត្រគង់ហ្នឹងអាមានញោកភ្នំបន្តិចហ្នឹងញោមហ្នឹងអាកន្លែងហ្នឹងឯងលោតតាមពិតបើលោតប៉ុណ្ណឹងងាប់មែនហ្នឹងបាត់កងាប់មែនសិតថ្មអីភិក្ខុហ្នឹងឯងលោកគង់នៅហ្នឹងសម្រាប់ឆាន់ហើយហ្នឹងលោកគង់នៅហ្នឹងនឹងដល់តានាងនឹងដើរទៅនឹងដៃម្ខាងកាន់សពតលើកឲ្យវាផុតដីបន្តិចចឹងទៅក៏ឡើងទៅទឹកភ្នែកជោកយំទៅសັດតិចតិចឲ្យទៅពីក្រោមទៅទៅដល់អង្គុយលើអាកពូលនឹងរៀបមលោតនឹងប៉ុន្តែមុននឹងលោតនឹងយំមកអស់ចិត្តនឹងស្រែកឲ្យឮឮហ្មងអានេះគេថាយំឲ្យវាធូរទ្រូងណានឹងកលេចមើលនេះនោះមិនឃើញយំឲ្យវាអស់ចិត្តហ្មងមុនងាប់ហើយលោកនៅគង់ចិត្តហ្នឹងលោកថាអីអីក៏មានទុកអីសម្បើម្លេះនាងហើយបានលោកចង់ឲ្យដឹងថាលោកនៅហ្នឹងបានលោកកហែមកហែមចឹងកហែមទៅនាងបែរមើលដល់បែរមើលទៅនាងឆ្លប់ជ្រះថ្លានឹងប្រសងដែរក៏ទៅថ្វាយអង្គមលោកហើយបានលោកសួរថាមនាលប្អូនស្រីហេតុអីបានជាមានទុកក្រៀមក្រំអីម្លេះតាមមើលទៅទុករបស់នាងនេះមិនតូចតាចឡើយពិតជាទុកធំហើយថាបើពិតលោកចាហើយតាមពិតយ៉ាងនោះមែនទុករបស់ខ្ញុំកណានេះមិនអាចថ្លាថ្លៃបានទេហើយបានលោកសួរថាចុះមកនឹងមកធ្វើអីបើមានទុកអញ្ចឹងមិនក៏មិនទៅរកពុកម៉ែទៅរកបងប្អូនឲ្យជួយដោះស្រាយបានរៃរ៉ាប់ប្រាប់អញ្ចឹងថាទុកខ្ញុំនេះមិនអាចណាជួយដោះបានទេព្រោះជាចំណងផ្លូវចិត្តមិនស្អាតទេណែចំណងផ្លូវចិត្តអីចិត្តអីក៏ចងជាប់មិននិយាយមើលបានរៃរ៉ាប់មកជាប់ចឹងមករៃរ៉ាប់មកជាប់ចឹងមកបានលោកបយលមែនបយលថាមនាលនាងដ៏ចម្រើនមកពីនាងល្ងងពេកណាមកពីនាងល្ងងពេកមិនថាខ្ញុំកណាល្ងងនាងកើតមកភ្លាមជួបសង្សារនឹងភ្លាមឬក៏ជួបពីអង្កាលតែទេដល់ពេញរូបពេញរាងឯងបានជួបនឹងហើយជាជួបហើយនាងស្គាល់ចិត្តគេប៉ុណ្ណាដែរបានជាផ្ញើសេចក្តីស្រឡាញ់លើគេនឹងទាំងអស់អញ្ចឹងនោះណាប្រមាណខែនឹងអីក៏ទុកចិត្តគេបានលោកឧបមាថានាងមិនខុសពីមនុស្សល្ងងម្នាក់ដែលមានលុយ100កហាបណៈទុកចិត្តតែមនុស្សម្នាក់ហើយក៏យកលុយនឹងទៅផ្ញើគេទាំងអស់បើគេមិនក្បត់យើងអានឹងក្រនតែបើគេក្បត់យើងអានឹងទាំងអស់តែម្ដងបើមនុស្សគេឆ្លាតគេមិនធ្វើអញ្ចឹងទេនាងមានលុយមហារយកហាបណ្ណ
យើងមានញាតច្រើនណាស់ត្រូវផ្ញើឪពុកនឹង10ទៅផ្ញើម្ដាយនឹង10ទៅផ្ញើបងប្រុសនឹង10ទៅប្រុសជាទីស្រឡាញ់តែច្រើនជាងគេបន្តិច20ទៅចុះណាណែបើសិនតែប្រុសនឹងជាទីស្រឡាញ់របស់យើងនឹងយើងផ្ញើ20ក្បត់យើងទៅយើងក៏នៅ80ម្នាក់ទៀតក្បត់យើងទៅនៅសល់70ម្នាក់ទៀតក្បត់យើងទៅនៅសល់60ដល់តែក្បត់ទាំងអស់គ្នាអានឹងបានឈ្មោះថាអស់ទ្រព្យសម្បត្តិប៉ុន្តែមិនអាចអញ្ចឹងទេមិនអាចណាក្បត់យើងទាំងអស់គ្នាបានទេយ៉ាងណាចិត្តយើងក៏ដូចគ្នាអញ្ចឹងដែរយើងមិនគួរផ្ញើសេចក្តីស្រឡាញ់ទៅលើតែមនុស្សម្នាក់ទេយើងត្រូវទុកសេចក្តីស្រឡាញ់នឹងសម្រាប់ឪពុកយើងទុកសេចក្តីស្រឡាញ់នឹងសម្រាប់ម្ដាយយើងបងប្រុសយើងបងស្រីយើងដែលខំស្រឡាញ់តាំងពីមុនសង្សាររបស់នាងស្គាល់ទៅទៀតណាហើយដល់នាងផ្ញើសេចក្តីស្រឡាញ់ឲ្យគេអស់ចឹងតើនាងបានទុកម៉ែឪនៅក្នុងចិត្តបងប្អូននៅក្នុងចិត្តដែរទេទាំងម៉ែឪស្រឡាញ់ផ្សេងសង្សារគេស្រឡាញ់ផ្សេងបើស្រឡាញ់តិចតិចមិនគេហៅថាស្មោះវាយកលោកវិញទៀតណោះណែនឹងឲ្យនាងថាទៀតមានអាណាដែលចេះស្រឡាញ់គ្នាហើយទុកនេះបន្តិចនោះបន្តិចមើលតែលុយហ្មិចលោកម្ចាស់ចេះតែថាអានេះគេចង់ចោតលោកថាលោកវាអត់ដឹងណាហ្នឹងហើយបានលោកថាមនាលប្អូនស្រីអាត្មានេះក៏ជាបរោះខកចិត្តត្បិតស្នេហាដែរចំរឿងគ្នានោះហ្នឹងហើយអាត្មានោះធ្លាប់ខូចចិត្តដែរនឹងហើយប៉ុន្តែមិនឃើញថាអាត្មានឹងស្លាប់ឯណាពីមុនក៏អាត្មាចង់សម្លាប់ខ្លួនអញ្ចឹងដែរណាអ្នកដល់លោកលើខ្លួនលោកក៏អញ្ចឹងដែរមនុស្សក៏ចូលចិត្តអូវាត្រូវគ្នានោះណារឿងហ្នឹងវាត្រូវគ្នាណាចង់ដឹងថាម៉េចបានលោកនៅរស់កើតណាឯងវាមានស្នេហ៍រស់វាមិនកើតណាអញ្ចឹងបាននាងក៏បានសាកសួរដំណើររឿងរ៉ាវអញ្ចឹងទៅលោកក៏បាននិយាយរឿងហ្នឹងមកចប់ប្រាប់អូលោកក៏មានទុកអញ្ចឹងដែរហើយបានលោកបយលទៀតមនាលនាងធម្មតាអ្វីអ្វីវាតែងទៅដល់កម្រិតរបស់វាហើយវាគង់តែថយទៅវិញប្រៀបដូចជាថ្ងៃអញ្ចឹងលោកសួរតទៅទៀតនាងថានាងត្រមមិនបានតែសេចក្តីទុកហ្នឹងត្រូវតែស្លាប់ឬនឹកប៉ុណ្ណឹងហើយនាងថាត្រូវតែស្លាប់ហើយបើមិនដូច្នោះទេខ្ញុំនឹងបែកទ្រូងស្លាប់មិនខានណាខ្ញុំនឹងបែកទ្រូងស្លាប់មិនខានហើយបានលោកសួរថាចុះរឿងហ្នឹងកើតតាំងពីកាលណានាងថាតាំងពីព្រឹកមិញម្លេះហើយមកដល់ពេលនេះសេចក្តីទុកនឹងវាកាន់តែតឹងឡើងអាត្មាជឿជាក់ថាបើនាងកុំទម្លាយទ្រូងនឹងមិនបែកទេអញ្ចឹងណាណាខ្លាចបែកមុនអញ្ចឹងមិនលោកឧទាហរណ៍ចេះឧទាហរណ៍ថាដូចជាក្មេងម្នាក់ដែលវានៅតែក្នុងគុហាមិនដែលស្គាល់ពន្លឺព្រះអាទិត្យលុះវាចេញក្រៅគាត់ពន្លឺពីគុហាមកពេលព្រឹកហ្នឹងស្រាប់តែឃើញថ្ងៃរះដំបូងឡើយវាសប្បាយចិត្តជាមួយនឹងថ្ងៃហ្នឹងដល់តែថ្ងៃហ្នឹងកាន់តែខ្ពស់ទៅកម្ដៅកាន់តែខ្លាំងឡើងក៏គិតថានេះជាដុំភ្លើងវានឹងមកដុតអាត្មាអញមិនខានដូច្នេះមុននឹងវាមកដល់អញត្រូវតែសម្លាប់ខ្លួនឯងឲ្យហើយដូចនាងគិតថាសេចក្តីទុកនេះវាខ្លាំងណាស់បើមិនស្លាប់ឲ្យហើយទ្រូងនេះនឹងបែកស្លាប់នេះគឺគិតដោយសេចក្តីល្ងងខ្លៅដូចជាក្មេងនឹងអញ្ចឹងតាមពិតមកពីក្មេងនឹងមិនតន់យល់ថាថ្ងៃឲ្យទៅវាក្តៅអស់កំណត់របស់វានឹងជ្រេមកវិញហើយនឹងត្រ
ត្រជាក់យ៉ាងណាមិញស្អីក៏ដោយអញ្ចឹងបានភាសិតមួយគេថារឿងអវ័យអវ័យជួនកាលទុកឲ្យពេលវេលាជាអ្នកព្យាបាលទៀតត្រូវការពេលវេលាទៀតរឿងស្អីក៏ដោយក៏ត្រូវការពេលវេលាបង្ខំមិនបានទៀតឲ្យតែយើងចេះរងចាំការរងចាំដោយអំណត់ណាដូចជាថ្ងៃអញ្ចឹងពេលរសៀលបន្តិចយើងនឹងដឹងថាវានឹងត្រជាក់រឿងស្អីក៏ដោយណាហើយលោកលើកឧទាហរណ៍អញ្ចឹងហើយនាងថាលោកម្ចាស់លោកម្ចាស់ថានឹងក៏វាត្រូវដែរក៏ប៉ុន្តែខ្ញុំកណានៅតែគិតអញ្ចឹងថាបើមិនស្លាប់ទេសេចក្តីទុករបស់ខ្ញុំកណានឹងនៅតែក្រៀមក្រំរហូតទៅអញ្ចឹងបានលើកទៀតណាមនាលនាងដល់ចម្រើនសេចក្តីទុកតាមពិតមិនបាននៅក្នុងរាងកាយឡើយសេចក្តីទុកនៅលើផ្លូវចិត្តឧបមាដូចជាផ្ទះដែលវាកក្រិចវាប្រឡាក់ប្រលោះកដររត់ចូលតាមពិតមិនមែនជាទុកទោសរបស់ផ្ទះទេដើម្បីឲ្យផ្ទះស្អាតគេមិនមែនដុតផ្ទះដេញកដោទេគឺគេត្រូវយកអ្វីទៅដេញកដោចេញឬក៏លាងជម្រះដោយទឹកល្អនោះនាងនឹងបានផ្ទះល្អវិញរូបរាងកាយក៏ដូចគ្នាអញ្ចឹងដែររូបរាងកាយអត់មានទោសទេនាងតែអ្វីដែលជាទោសគឺទោសរបស់ផ្លូវចិត្តបើកាលណានាងអប់រំចិត្តបានល្អរូបកាយនៅតែជារូបកាយតែបើនាងសម្លាប់ខ្លួនឯងបំបែកនៅជីវិតរបស់ខ្លួនឯងរឿងរ៉ាវមិនអាចដោះស្រាយបានទេឧបមាដូចជាមនុស្សល្ងង់ដុតផ្ទះដេញកណ្ដោអញ្ចឹងមិនមែនជាទោសរបស់ផ្ទះទេកាលណាបើផ្ទះឆេះអស់ហើយម្ចាស់ផ្ទះនឹងខ្លាយទៅជាមនុស្សលះមលះាមិនខានយ៉ាងណាមិញបរលោកមានណានាងរឿងដែលនាងដោះស្រាយមិនបានហើយយកការអាងស្លាប់មកនេះសូមបីតិជាតិមុខក៏នៅតែនាងដោះមិនរួចអញ្ចឹងណាប៉ុណ្ណឹងទៅនាងរៀងញញឹមតិចហើយប៉ុណ្ណឹងលោកម្ចាស់ថានឹងមកក៏ខ្ញុំកណាស្ដាប់បានដែរប៉ុន្តែទុកនេះមិនអាចបាត់ទៅភ្លាមភ្លាមបានឡើយបានលោកបយលធម៌ម្ដងដែលលើកពីធម៌សង្ខារធម៌ព្រះបរមគ្រូរបស់អាត្មាតែងតែបញ្យលថាអវយវ័យមិនទៀងទាត់ឡើយសំបីតែថ្មសំបីតែគ្រឹះសាលាវិហារយ៉ាងណាក៏គង់ដល់នឹងការបែកបាក់ប្រត់ប្រាស់ដូច្នេះសត្វលោកយើងគួរតែមានខ្លួនឯងជាទីពឹងសង្សាររបស់នាងបើគេនៅស្មោះចំពោះនាងអានឹងចាំគូឲ្យនាងអាណិតតែគេអត់បានរលឹកនាងទេនាងកើតទុកឈ្មោះតាធ្វើបែបខ្លួនឯងតែប៉ុណ្ណោះណានិយាយដល់ចប់ទៅពយលពីសង្ខារធោអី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 ចប់អស់ទៅបាននាងថ្វាយអង្គមលាទៅវិញទៅលែងចង់ងាប់ហ่ะណាមកអំពីលោកនឹងវាជួបស្នេហាបោកប្រាស់ចឹងដែរបានពយលបានបើលោកអត់ពិសោធន៍ទេក៏និយាយនាងបានដែរណោះហ្នឹងហើយវាធ្លាប់ជួបដឹងទៅទុកដឹងទៅលំបាកណាអញ្ចឹងសេចក្តីទុកពិតប្រកបនៅទីណាគឺនៅក្នុងចិត្តដោះស្រាយទៅចិត្តបានគឺបញ្ហាត្រូវតែចប់និងត្រូវតែរលាយតែអញ្ចឹងបានឲ្យឃើញគោលគំនិតធម៌របស់ពុទ្ធនឹងគឺបរៀនដោះស្រាយផ្លូវចិត្តនេះឯងមានការធ្វើទានទៅក៏កំដរផ្លូវចិត្តការរក្សាសិលដើម្បីកុំឲ្យវាខុសកុំឲ្យវាស្ដាយក្រោយហើយចម្រើនសេចក្តីសុខស្ងប់ផ្លូវចិត្តដែលហៅថាសមាធិទៅណាពីព្រោះក្រោកឡើងមកយើងមើលទៅសេចក្តីទុកដឹងហ่ะយើងកើតទុកប៉ុណ្ណាក៏ដោយដេកលក់ឈឹងអត់មានសេចក្តីទុកសោះឃើញទេប៉ុន្តែដល់ក្រោកឡើងមកវិញទុកនឹងជាប់តាមទៀតឯងអញ្ចឹងទុកនឹងមិនមែនជាប់នៅរូបរាងកាយទេគឺជាប់នៅតាមផ្លូវចិត្ត
នឹងអញ្ចឹងចិត្តនឹងចាំបាច់ត្រូវការធัวជាអ្នកលៀងជំរះមានបុគ្គលអធិដ្ឋានមានឧទាហរណ៍លើកបញ្ញាបយលយ៉ាងណាមនុស្សមានសេចក្តីទុកជួបព្រះសម្មាសម្ពុទ្ធបានរួចផុតពីសេចក្តីទុកឲ្យខ្លាយជាអ្នកជាអ្នកពូកែក្នុងការដោះស្រាយបញ្ហាទៀតឃើញទេដូចវិខោនឹងអញ្ចឹងឯងបើលោកមិនធ្លាប់ជួបបញ្ហាដោយខ្លួនលោកក៏មិនខ្លាយជាអ្នកប្រកែដោះស្រាយបញ្ហាដែរដូចជានាងបដាចារានាងធ្លាប់ជួបសេចក្តីវិនាសព្រាត់ប្រាស់កូនព្រាត់ប្រាស់ប្តីព្រាត់ប្រាស់មាតាបិតាទុកខ្លួនឯងរហូតដល់ឈួតដល់ទៅជួបព្រះសម្មាសម្ពុទ្ធបានជាពីជំងឺនឹងមកវិញថ្ងៃក្រោយបានបួសខ្លាយជាធម្មកថាឯកក្នុងការដោះស្រាយបញ្ហានរណាដែលមានទុកគឺតរោនាងស្រីស្រីតរោនាងច្រើនណាស់ដែលមានសេចក្តីទុកព្រោះប្តីព្រោះកូនព្រោះអីហ្នឹងទៅដល់ត្រូវនាងបយ៉ែបយលណាឲ្យជាអ្នកបានដកដង្ហើមស្រួលព្រោះមនុស្សមានទុកដកដង្ហើមអត់ស្រួលទេអណ្ដើតអណ្ដក់ដល់ទៅជួបនាងមកចេញមកវិញមានទឹកមុខញញឹមញញែមស្រស់បោះតែណាពីព្រោះក្រោយពេលដែលនាងដោះស្រាយហើយមកក៏បានដឹងថាទុកយើងប៉ុណ្ណឹងអត់បានប្រហែលនាងបដាចារាធេរីទេហើយបដាចារាធេរីទំដោតទំគ្រប់ភ្នំខ្សាច់មាន5ដោតខាង5មានប្រមាណ10ដោតតាំងពីខ្ញុំកណ្ដាដឹងក្តីឡើងឃើញតែចាស់ចាស់ដំធ្វើទងតើតំណាងអីដែរកើតពីត្រឹមណាព្រះប្រគុណសូមមេត្តាបញ្ញាខ្ញុំកណ្ដាឲ្យបានដឹងផងព្រះប្រគុណទៅរូបខ្ញុំកណ្ដាស្លាប់ទងចាពូនភ្នំខ្សាច់ព្រះប្រគុណពូនភ្នំខ្សាច់នឹងមានទងគ្រប់គ្នាគឺដល់គ្រប់មានភ្នំ5ដល់5មានធម្មមានតូចចឹងតាំងពីខ្ញុំកណាដឹងឡើងគឺឃើញតែពុកម្ដាយនាំធ្វើទងខ្ញុំកណានឹងក៏នាំគ្នាកាប់ទងធ្វើតើមិនដឹងថាតំណាងអីហើយកើតពីត្រឹមណាសម្បត្តិប្រគុណភ្ជាប់ខ្ញុំកណាឲ្យបានច្បាស់តាមទៅទៅសួរអាចារ្យអ្នកនាំធ្វើហ្នឹងមិនដឹងអេហើយទងហ្នឹងពួកអីខ្លះទងហ្នឹងណាពួកតាមស្រឡាញ់ទៀតអឺបើនិយាយពីទួងដែលវាមានក្បួនខ្នាតនោះវាមានតែ4ទេនៅក្នុងអង្គតរនិកាយទុកចតុកនិបាតព្រះអង្គនិយាយពី24ថ្ងៃមុនទៅនិយាយនៅវត្តខ្មែរកាណាដានោះណាអឺមួយគេហៅថាសកសកាភយ៉ាងសកសកាភយ៉ាងនោះភ័យពីត្រីកាចហើយភ័យពីទឹករលកភ័យពីទឹកគួចភ័យពីក្រពើណែនឹងតាមច្បាប់ដែលមានហើយមានពិតប្រកបជាទួងហើយមានការបកស្រាយច្បាស់លាស់ហើយទួងក្រពើហ្នឹងគឺតំណាងឲ្យធัวមួយហ្នឹងដែលថាភ័យពីក្រពើគឺថាអឺតាមពិតទួងហ្នឹងគេធ្វើបដៅលោកញាតញោមជាកុហកហ្នឹងអ្នកឆ្លាតអ្នកចេះដឹងបំភិនបដៅលោកគាត់ធ្វើទួងហ្នឹងឲ្យលោកមើលអាហ្នឹងជាការបដៅលោកបំភិនថាទេឯងមានគ្រូលោកអញ្ចឹងទៅធ្វើទួងហ្នឹងឲ្យមើលគេថាអឺសម្រាប់ប៊ូឲ្យវាត្រូវតមតាំងពីសូរាតាំងពីអាហារល្ងាចអីត្រូវតមដើម្បីកុំឲ្យវាឃ្លានតាមក្រពះរើក្រពើរះហ្នឹងហ្នឹងអាអីកពើវាស៊ីអត់រើអញ្ចឹងជាឈ្មោះនៃកពះនេះអ្នកបួសតើកាលណាឃ្លានដូចតែកពើស៊ីមិនរើបួសម្បានទេអញ្ចឹងបានធ្វើទងកពើឲ្យមើលហ្នឹងហើយយល់ទេណាមួយទៀត
បួសហើយនឹងត្រូវគ្រូអាចារ្យព្រៀនបដៅគ្រូអាចារ្យជាប្រសងដូចគ្នានឹងត្រូវបដៅថាលោកឯងត្រូវរៀនចេះកុំធ្វើអានេះវាមិនគួរទេបបចិត្តព្រៀនបដៅឲ្យខំរៀននឹងត្រូវទប់សេចក្តីក្រោតខឹងកុំឲ្យខឹងលោកកុំឲ្យខឹងថងនឹងស្អីធ្វើអីមិនបានធ្វើអីមិនបានកុំឲ្យអាចិតខឹងនឹងកើតឡើងកាលណាចិត្តខឹងនឹងកើតឡើងពិតជាបួសមិនបានទេពិតជាលែងស្ដាប់ឬក៏សឹកទៅវិញដែរអញ្ចឹងទឹករលោកនឹងជាឈ្មោះនៃសេចក្តីក្រោតអញ្ចឹងណាចឹងធ្វើទងរលោកដាក់វត្តហ្នឹងគឺថាសូមឲ្យលោកជាកូនសិស្សហ្នឹងណាឲ្យជាមនុស្សបដៅងាយកុំឲ្យខឹងគ្រូឲ្យស្ដាប់គ្រូបដៅវត្តបដៅលោកអញ្ចឹងណាញាតិញោមហ្នឹងក៏ឆ្លាតដែរឲ្យទឹកគួចនោះជាឈ្មោះនៃបញ្ញាកាមគុណណាប៉ុន្តែបញ្ញាកាមគុណនេះយើងរត់ទងអីធ្វើអត់កើតពុទឹកវាគួចលេចចំដឹងថាធ្វើយ៉ាងម៉េចវាកើតធ្វើអត់កើតទងហ្នឹងអានឹងឈ្មោះបញ្ញាកម្មគុណកុំឲ្យលើគេថាអូសឹកទៅសុបាយណាអូទៅលេងនេះសុបាយណាអូទៅដើរលេងទឹកឈូនេះសុបាយណាអូទៅមានសង្សារអីសុបាយណាដល់ចឹងទៅបួសទៅអីគេសុបាយជាងអីទៅគេទៅកុំឲ្យអាកន្លែងហ្នឹងវាមកទាញដូចជាទឹកគួចចឹងអានឹងណាមួយទៀតសុខសកាប្រយ៉ាងនោះត្រីកាចហ្នឹងគឺស្រីស្រីប្រយ័ត្នស្រីស្រីខំសឹកទៅបាត់អស់ហ្នឹងទួងត្រីណាទួងត្រីដែលគេធ្វើហ្នឹងគឺតំណាងស្រីស្រីនឹងប្រយ័ត្នត្រីកាយខំអញ្ចឹងណាអាហ្នឹងគេធ្វើហ្នឹងអញ្ចឹងហើយអារឿងទងសទងមុខភ្នោមុខអីណាអាហ្នឹងទងចាញ់ត្មងហ្នឹងអាហ្នឹងបណ្ដាលតែគេចាញ់គេលើកទងសហើយប៉ុន្តែយើងវាជាបុយលថាអូទងពលឹងអូទងស្អីអញ្ចឹងទៅប៉ុន្តែដល់ធ្វើស្អីទៀតហ្នឹងអាហ្នឹងជាការប៉ិនប្រសពជាសិល្បៈវិធីក្នុងការដឹកនាំឲ្យមនុស្សជឿទៅទេបើនឹងថាឲ្យវាពិតប្រកបថាយ៉ាងម៉េចនោះវាគ្មាននោះទេតែដូចជាភ្នំ5ហ្នឹងអាចតំណាងបញ្ចខន្ធនេះក៏បានណាដែលវាតែងតែអស់ទៅធ្វើពូនហើយបន្តិចទៅវារលុះរលាយអស់ទៅដូចជាបញ្ចខន្ធនឹងអញ្ចឹងឬក៏យើងធ្វើដើម្បីថ្វាយបង្គំអាចតាំងថាខាងកដាលគេហ្នឹងជាពុទ្ធខាងជាសាវកទិសទាំង4ថ្វាយបង្គំទៅក៏បានណានឹងពេលដែលយើងធ្វើតំណាងភ្នំព្រះសមេអីនោះអាហ្នឹងវាគ្មានប្រយោជន៍ទេទៅថ្វាយបង្គំភ្នំឯណាបានបន់ណាហើយរំដោះកម្មពីអីហ្នឹងក៏អាហ្នឹងក៏ចេះតែថាដែរបើចេះតែដោះបានមិនបាច់មកកាន់សិលធ្វើស្អីណោះហ្នឹងហើយណាណាអានេះក្រោយទេអ្នកប្រាជ្ញក្រោយទេដែលធ្វើព្រោះប្រទេសគេខ្លះគេអត់ធ្វើដែរហ្នឹងហើយមិនមែនជាការបញ្ញត្តិថាអេត្រូវតែធ្វើមិនមែនទេគឺអានេះជាបំណិនប្រសពរបស់អ្នកប្រាជ្ញយើងណាដែលចង់បដៅលោកធ្វើទងនឹងណាអញ្ចឹងទងនឹងបានគេប្រកេនលោកនឹងកំអគេបដៅយើងហើយទងលោកទងអីនឹងគេបដៅយើងតាហ្នឹងហើយអញ្ចឹងដល់ម៉ោងប៉ុណ្្នឹងហើយណាណាសានសូមអនុមោទនា ហ្នឹងគឺការយល់របស់គ្រូដែលនាំឲ្យតោះគ្នាយល់ទេដែលនាំឲ្យតោះគ្នាអញ្ចឹងមានន័យថាយើងចេះជាងព្រះព្រោះព្រះអង្គចែកធរៈ2ហើយហ្នឹងហ្នឹងប្រសិនបើវាមានតែការធ្វើសមាធិតែវិបស្សនាមិនបាច់ចាំបង្កើតធរៈ1ទៀតទេហ្នឹងអញ្ចឹងហើយយើងមើលអ្នកដែលសម្រេចធម៌បុគ្គលយើងគឺវាមានឧបនិស្ស័យផ្សេងគ្នាអញ្ចឹងឯងបានជាអ្នកសោតអីបរិស័ទ4ចម្ពោះដោយការជួបក្នុងជលដ្ឋានឃើញទេគឺខ្លះរੂផុតទឹកមកឡើងចង់រីកហ្នឹងគ្រាន់តែប៉ះពលឺព្រះអន្តិន្ទិចរីកតែមកខ្លះទៀតមកផុតដែរប៉ុន្តែប៉ះថ្ងៃហ្នឹងអត់រីកទេឬក៏ព្រឹកហ្នឹងមិនតាន់រីកដល់ថ្ងៃជិតត្រង់បានរីកអញ
មនុស្សយើងគឺអុខៈដេតញ្ញូបុគ្គលបុគ្គលទីអុខៈដេតញ្ញូបុគ្គលនឹងអត់ចាំបាច់ធ្វើអីច្រើនទេដូចជាព្រះសារីបុត្រឈ្មោះឧបទេសកាដែលនៅជាក្រហមជួបព្រះអសជិតាមផ្លូវពេលអសជិនិមន្តមកពីបិណ្ឌបាតវិញសាកសួរថាតើលោកម្ចាស់បុស្សអទិសណានាអាត្មាបុស្សអទិសព្រះសម្មាសម្ពុទ្ធតើលោកម្ចាស់ចេះអវាទរបស់ព្រះអង្គទេថាចេះតិចតួចព្រះរហន្តលោកឆ្លើយថាចេះតិចតិចហើយព្រះអាត្មាទៅថាចេះច្រើនមិនកើតនឹងចេះដោយឯកទេសប៉ុណ្ណោះហើយអញ្ចឹងសម្ដែងឲ្យកណាបានទេបើអាត្មាសម្ដែងមិនអាចពឹសស្ដាបានទេចេះវាមិនច្រើនបានព្រះសារីបុត្រថាមិនបាច់ច្រើនក៏បានទេដាក់អាក្លឹមមករឿងអតិបាយទៅឲ្យកណាបានលោកសម្ដែងថាហេតអីវេធម្មេហេតុបពវេទេសង្ហេតុងតថាកតោបានតែមកកណាត់គាថាប៉ុណ្ណឹងតធัวទាំងឡាយហ្នឹងសុទ្ធតែកើតអំពីហេតុបើអត់ហេតុវាអត់កើតទេបានប៉ុណ្ណឹងឈួរស្ដាប់អត់បានអង្គុយស្ដាប់ផងណាសម្រាប់តោតាបាត់បុគ្គលបែបហ្នឹងហៅថាអុខៈដេតញ្ញូបុគ្គលបុគ្គលដែលត្រាស់ដឹងឆាប់ឃើញទេហើយបានចេះពគាថាហ្នឹងទៅសម្រាប់ទៅសម្ដែងប្រាប់មុខកលៀនដែលជាមិត្តភក្តិទៀតមកលៀនចប់មកគាថានឹងសម្រាប់សោតាដែរមានបានអង្គុយធ្វើស្អីឃើញទេមានបុគ្គលខ្លះអញ្ចឹងណាអឺដូចជារឿងគ្រួសាររបស់វិសាខឧបាសកវិសាខឧបាសកនឹងជាមិត្តភក្តិរបស់ប្របាទបសេនតិកោសលទៅរៀនជាមួយគ្នានៅនគរតកសិលាហើយធ្លាប់សន្យាគ្នាថាបើអ្នកឯងមានទុកកង្វល់អីប្រាប់យើងចុះពរិជានោះចិត្តល្អបាទដល់ពេលព្រះសម្មាសម្ពុទ្ធតែដឹងបានមួយវស្សាវស្សាទី1ព្រះអង្គមកពីកយាសីស័កមកណាបន្ទាប់ពីប្រើពិខុទាំង60អង្គទៅតាមទិសផ្សេងផ្សេងព្រះអង្គខ្លួនឯងទៅប្រោះឧរវេលកាសបៈនៃកាសបៈនិងកយាកាសបៈនៅឯកយាសីស័កប្រទេសនោះបានសម្រេចព្រះអរហន្តអស់ហើយមកជាមួយគ្នាទាំងអស់មកខាងដូចជាទិសខាងណាខាងត្បូងនៃក្រុងរាជគ្រឹះមកកន្លែងព្រៃស្នោតកមុំហ្នឹងហើយព្រះរាជាប្របាទបសេនតិកោសលណាអត់សំទោសបាត់ពឹមវិសាណាបាត់ពឹមវិសាស្មានដូចជាច្រឡំជាមួយបាត់ពឹមវិសាដែរទៅទទួលដំណើរព្រះអង្គឲ្យស្ដាប់ធូរនៅនឹងវិសាខបាសកបានសោតាណាស្អែកឡើងស្ដាប់ធូរទៀតបានដល់ទៅអាណាគាដល់ទៅមកផ្ទះធម្មតានាងធម្មតិនានឹងឯងជាភរិយាល្អណាស់ណាឃើញប្តីមកពីចម្ងាយចុះទៅលៀងជើងលៀងអីហើយដឹកដៃប្តីដើរចូលផ្ទះដាក់ដៃឲ្យប្តីកាន់ឡើងផ្ទះដល់តែម្ដងហ្នឹងប្តីអត់កាន់ណាដល់អត់កាន់នាងហ្នឹងប្លែកក្នុងចិត្តហើយដល់តែពេលគេងពេលសម្រាកហ្នឹងក៏អត់សម្រាកជាមួយទៀតប្រពន្ធដេកអញ្ចឹងទៅខ្លួនឯងសុំទៅដេកកន្លែងផ្សេងប្រពន្ធហ្នឹងមិននិយាយពី3ថ្ងៃបើកាន់ពិបាកចិត្តទៅបាក់ចិត្តទៅអញវាខុសអីណាឬក៏លោកប្តីនឹងមានឯណាឯណីទៀតអញ្ចឹងដាច់ចិត្តសួរលោកប្តីតើខ្ញុំខុសអីបានធ្វើអញ្ចឹងទេនាងអត់មានខុសអីទេញ៉ឹងអរតិចណាវាអត់មានខុសអីហើយចុះលោកប្តីទៅខាងក្រៅនឹងឃើញនាងណាល្អជាងខ្ញុំបាក់ចិត្តលើគេហើយឬវាអានឹងទៅតអត់ទៅទៀតមកចឹងថាអរទៀតអានឹងហ្នឹងហើយចុះមិនបានធ្វើអញ្ចឹងបានប្តីនឹងថាមនាលនាងដល់ចម្រើនពីថ្ងៃនេះទៅនាងទុកខ្ញុំជាស្អីក៏បានដែរទុកខ្ញុំជាក្មេងប្រុសម្នាក់ឬក៏ទុកខ្ញុំជាកូនក៏បានហើយទ្រព្យសម្បត្តិរបស់ខ្ញុំទាំងអស់នឹងផ្ទះប្រមាណទ្រព្យសម្បត្តិប្រមាណកោតនឹងនាងប្រើចុះ
នាងយល់ជាម្ចាស់ពេញសិទ្ធិកាយខ្ញុំសូមតែមករស់មករស់នៅជាមួយនាងចុះហើយនាងទុកខ្ញុំដូចជាកូនឬក៏ធ្វើដូចជាម្ដាយខ្ញុំទៅចុះយីលោកប្ដីនិយាយដល់ស្នាក់នោះហ្នឹងហើយហើយប្រាប់ហេតុផលមកមិនបានអញ្ចឹងបាននិយាយថានៅក្នុងលោកនេះវាអត់មានអីសារៈសំខាន់ទេខ្ញុំបានដឹងហើយធួព្រះសម្មាសម្ពុទ្ធនឹងអញ្ចឹងរបស់អ្វីៗសតេតាំងនៅក្នុងមន្ទីរមិនមែនជារបស់ខ្លួនពិតប្រាកដឡើយដល់នាងគិតថាងរបស់ណាដែលគេឲ្យស្មើនឹងគិខៈកំហៈរបស់ចោលអញ្ចឹងអញអ្នកទទួលរបស់ហ្នឹងដូចទទួលនៅសម្រាប់ដែលប្តីរបស់ចោលអញ្ចឹងអញ្ចឹងបើលោកប្តីអាចលះបង់បានអញ្ចឹងដោយសារស្ដាប់ធម៌ខ្ញុំក៏មិនទទួលទេអត់ទទួលទេប៉ុន្តែខ្ញុំមិននៅផ្ទះខ្ញុំសុំទៅបួសទៅបួសបានប្តីលឺចឹងអូអអអលែងនិយាយឮថាប្រពន្ធទៅបួសហើយបើសិនជាអត់តន់ទេឮប្រពន្ធទៅបួសមិនកើតណោះហ្នឹងមិនតន់ណាគៀទេឮប្រពន្ធទៅបួសមិនបានទេហើយស្រាប់តែទៅសុំពីបរិជាសុំសង្រឹងមាសពីបរិជាឲ្យបរិជាចាត់ចែងបរិជាក៏បានដូចចិត្តធួជាងរឹងមាសមួយផ្សែងប្រពន្ធទៅបួសអស្ចារណាស់ណាអស្ចារទេហ្នឹងហើយទៅបួសអាត្មាចង់និយាយថាខុសគ្នារវាងប្តីនិងប្រពន្ធទៅអាត្មាចង់និយាយពីធរៈទាំងពីរហ្នឹងដល់តែទៅបួសរៀននៅក្នុងសំណាក់ភិក្ខុនីរៀនហើយមិនអាចសម្រេចធម៌បានទេពីព្រោះនាងមិនចូលចិត្តនៅទីកន្លែងអ៊ូអណាចេះធម៌ហ្នឹងឯងប៉ុន្តែដូចជាវាអត់ស្ងប់ដល់អញ្ចឹងទៅក៏លាពីឧបជាហ្នឹងទៅកាន់ព្រៃស្ងាត់យកធម៌ប៉ុន្មានដែលខ្លួនឯងរៀនចេះចាំហ្នឹងយកមកពិចារណាណាដោយប្រកម្មដ្ឋានផ្សេងផ្សេងមិនយូរប៉ុន្មានក៏បានសម្រេចជាព្រះអរហន្តេឃើញទេដល់តែបានសម្រេចគុណធម៌អញ្ចឹងទៅចង់ទៅសម្ដែងធម៌ប្រាប់ប្តីប្រាប់ពីគុណសម្បត្តិដែលខ្លួនបានប្តីឃើញប្រពន្ធមកពីចម្ងាយងាប់មកទាំងក្រហមសង្ស័យចង់សឹកវិញទៅដឹងតែចឹងទៅដើម្បីឲ្យដឹងជាក់ច្បាស់ថាតើនាងហ្នឹងនៅជ្រះថ្លាឬក៏ចង់សឹកសួរបញ្ហាសួរសឹកធម៌ជ្រៅជ្រៅណាសួរនាងឆ្លើយបានទាំងអស់ទីបំផុតបានដឹងថាប្រពន្ធលើខ្លួនឯងមកកម្រិតណាប្រពន្ធដើរដល់ទីបញ្ចប់ក៏ជ្រះថ្លាអនុមោទនាពេលនេះថ្មចង់និយាយថាធុរៈទាំងពីរប្តីដើរតាមគន្ធធុរៈគឺស្ដាប់ណាឯប្រពន្ធដើរតាមវិបស្សនាធុរៈយកទៅពិចារណាហើយមើលប្តីប្រពន្ធគេមើលគេតោះគ្នាអត់អត់ទេមិនតោះគ្នាទេហ្នឹងហើយប៉ុន្តែមុននឹងវិបស្សនានោះក៏រៀនដែរប៉ុន្តែវាយ៉ាប់អញ្ចេះញាតិញោមអ្នកដែលបរិញ្ញាបត្រវិបស្សនាខ្លះនឹងអត់ឲ្យស្ដាប់ធម៌ទេញោមម្នាក់នៅកវាញអាត្មាទៅទេសនាគាត់លបប្រាប់អាត្មាស្ដាប់ធម៌លោកចាស់គ្រូព្រោះណាប៉ុន្តែគ្រូក៏ណាមឲ្យស្ដាប់នឹងគាត់លបបើអញ្ចឹងដល់ស្ងាត់ដល់គ្រូទៅបាត់បានហ៊ានស្ដាប់ព្រោះគាត់ថាតើធ្វើសមាធិអីត្រូវលះអស់ស្អីក៏មិនឲ្យចប់បណ្ដោយនឹងអញ្ចឹងព្រោះហើយបើបាត់ដល់វាបានទទួលស្អីទៀតហើយព្រះសម្មាសម្ពុទ្ធកំពូលអ្នកបង្រៀនទាំងគន្ធធរៈកំពូលអ្នកបង្រៀនទាំងគន្ធធរៈនិងវិបស្សនាប៉ុន្តែកិច្ចវត្តរបស់ព្រះអង្គរសៀលសំដែងធម៌អញ្ចឹងអ្នកមកស្ដាប់នឹងអញ្ចឹងឲ្យតែធ្វើបាសនាឈប់ទៅស្ដាប់ព្រះហើយយ៉ាយ៉ាប់រយនិយាយអញ្ចឹងនឹងអញ្ចឹងអ្នកណាក៏នៅតែទៅស្ដាប់អញ្ចឹងយល់ទេហើយដល់បែកមកវិញយើងធ្វើអីធ្វើទៅរឿងរបស់យើងនឹងអញ្ចឹងកុំឲ្យតោះគ្នារៀនឲ្យច្រើនបន្តិចទៅណាប៉ុន្តែអ្នកទាំងពីរហ្នឹងគឺច្រើនតែយករឿងមួយមួយយកចិត្តតែមួយមួយយកមកលើកអាងហើយដើម្បីឈ្នះគ្នាឧទាហរណ៍លើថ្មលើករឿងឈ្នះបានអូចាំបាច់ទៅធ្វើសមាធិស្អីមើលព្រះសារីបុត្រមើលស្ដាប់ទៅបន្តិចសម្រាប់បាត់អានឹងវាជារឿងរបស់អុខៈដេតាញុបុគ្គលហ្នឹងហ៎ហើយដល់តែ
លើកពីរឿងបុគ្គលត្រូវធ្វើសមាធិវិញត្រូវធ្វើតដងត្រូវធ្វើអីវិញដូចជាព្រះមហាកស្សបៈអញ្ចឹងនរណាបួសតាមលោកត្រូវធ្វើតដងត្រូវធ្វើអីក្នុងព្រៃអញ្ចឹងទៅអានោះវាជារឿងរបស់ព្រះសារីបុត្រព្រះមហាកស្សបៈដើម្បីកុំឲ្យវាតោះគ្នាទល់តែទៅតាមអធិស្ឋានឧបនិស្ស័យសម័យមួយនៅនាយចិត្តភ្នំកិច្ចកោតព្រះសម្មាសម្ពុទ្ធក្រោយពីធ្វើផតកិច្ចហើយនិយាយជាមួយភិក្ខុទាំងឡាយថាមនុស្សភិក្ខុទាំងឡាយតើអ្នកទាំងឡាយឃើញព្រះសារីបុត្រមកលៀនអនុរុទ្ធកសបៈទេវទត្តទេឃើញទេពេលហ្នឹងលោកឆាន់ឲ្យលោកដើរជាក្រមហើយកូនសិស្សលោក500ដើរពីក្រោយដូចដេញវងសមោចអញ្ចឹងណាហ្នឹងហើយភិក្ខុទាំងឡាយថាឃើញព្រះអង្គមនុស្សភិក្ខុទាំងឡាយភិក្ខុអ្នកដើរតាមព្រះសារីបុត្រហ្នឹងសុទ្ធតែជាអ្នកត្រួតត្រងបញ្ញាណារីឯភិក្ខុអ្នកដើរតាមប្រមោកលៀនសុទ្ធតែជាអ្នកត្រួតត្រងរិទ្ធមានរិទ្ធច្រើនភិក្ខុអ្នកដើរតាមព្រះអនុរុទ្ធសុទ្ធតែអ្នកមានភ្នែកទិព្វភិក្ខុអ្នកដើរតាមព្រះមហាកស្សបៈសុទ្ធតែជាអ្នកត្រួតត្រងធុដំភិក្ខុអ្នកដើរតាមព្រះអនុនសុទ្ធតែជាអ្នកស្ដាប់ច្រើនជួចចិត្តស្ដាប់រីឯភិក្ខុអ្នកដើរតាមទេវតាសុទ្ធតែភិក្ខុអ្នកបថាលើមុខទាំងអស់ឃើញទេសត្វលោកត្រូវគ្នាដោយធៀបយល់ទេយល់ទេអញ្ចឹងទោះបីយើងសម្ដែងត្រូវប៉ុណ្ណាក៏ដោយគេមិនចង់ស្ដាប់យើងមកពីយើងវាអត់មាននិស័យអីឲ្យគេស្ដាប់ហ៎កុំមកតូចចិត្តថាអញនិយាយត្រូវប៉ុណ្ណឹងដែរដល់គេមិនស្ដាប់ដោយពេលព្រះអង្គប្រជុំជាដកអញ្ចឹងកាលព្រះអង្គនៅជាវិធរៈបណ្ឌិតនៅជាវេសន្តរអ្នកទាំងឡាយដែលធ្លាប់ជាបរិវារព្រះអង្គធ្លាប់ជាស្ដាប់បង្គាប់ព្រះអង្គនឹងដល់តែមកពុទ្ធកាលនេះព្រះអង្គបានត្រាស់អ្នកទាំងអស់នឹងឯងដែលមកស្ដាប់ធម៌បានសម្រេចនោះហើយចុះយើងវាមិនបានសម្រេចសោះនោះវាមិនដែលនៅចិត្តព្រះអង្គនោះហើយព្រះអង្គបរិញ្ញនេះបរិញ្ញនោះអាឡ័យទរមមិនណាមិនដឹងហើយបើយើងខ្លាចតាមមែនគឺរឿងនឹងទៀតរឿងអត់យល់នឹងមកនិយាយរួមទៅអវាមិនសំខាន់គេថាមិនហ្មងសំខាន់គឺយើងយល់ហ្មងអញ្ចឹងអាត្មាឃើញឮតែសំនួរហ្នឹងប៉ុនមិនដឹងថាត្រូវសំដែងប្រហែលឆ្នាំទៀតឬសំដែងជាង10ឆ្នាំហើយរឿងហ្នឹងសំនួរហ្នឹងនៅអណ្ដាលមានន័យថាដូចជាមិនបានស្ដាប់តែយ៉ាងតែញោមសួរមិនប្រកាសថាញោមមិនចេះទេបើខ្លួនសួរចង់ពង្រីកកម្រិតនឹងទៅដល់អ្នកផ្សេងទៀតក៏មិនដឹងហ្នឹងហើយវាកើតទៅពីបនភ័យខ្លាចនឹងឯងហើយបនរាល់ថ្ងៃហ្នឹងបើមិនខ្លាចមិនធ្វើទេតាមមើលទេហ្នឹងអូបានសុកអញ្ចេះទៅធ្វើបនលាបំណន់លាអីវាសិតតែមិនមែនរឿងត្រឹមត្រូវតាមអ្វីដែលព្រះអង្គសម្ដែងទៅកសក់ថ្វាយព្រះធ្វើបានចេះបានចុះទៅកសក់សិតទៅរឿងភ័យខ្លាចទាំងអស់វាអត់យល់ហើយមិនដឹងបន្ទោសហ្មេចយើងកាលមានអង្គុយអស់សំណើចខ្លះទៅអង្គុយអស់កម្លាំងខ្លះទៅព្រោះដល់គិតថាវាអញ្ចឹងឯងបន្តបញ្យលទៀតចឹងហើយរឿងហ្នឹងអាត្មានិយាយតាំងពីជិត20ឆ្នាំណាតាំងពីរៀនទេសនាដំបូងនិយាយរឿងហ្នឹងសនុហ្នឹងសួរដដែលដដែលហើយមើលទៅអ្មេចចាហើយដូចកថានេះអាម៉ែជាសួរញាតញោមឥឡូវហ្នឹងឮថាប៉ុននឹងអានសងច្រើនណាអានសងច្រើនណាបានទាំងអ្នកទទួលទាំងអ្នកឲ្យអាម៉ែជាសួរថាចុះបើមិនបានអានសងអត់ឲ្យលោកអីយ៉ោះដូចប្រកេនបាយបើមិនទេថាបានអានសងទៅកើតនេះកើតនោះទេអត់ឲ្យហេម៉េចហ្នឹងហ្នឹងហើយខ្លះនឹងប្រាថ្នាទៅឋានសួគ៌ហើយមិនដឹងថាទៅឋានសួគ៌ត្រូវងាប់សិនអត់ដឹង
បើនឹកពៀនវិញរលាស់ខ្លួនចេញពីទុកវិញទៅទាំងរស់ហ្មងទៅដោយបញ្ញាអរិយមេអង្គ8មិនចាំបាច់ងាប់សិនណាហើយយល់ច្រឡំនឹងនឹកពៀនអត់អីអត់ហ៊ានទៅមានអត់ហ៊ានទៅទៅឥឡូវហ្នឹងឲ្យទៅអស់កិលេសទៅមិនចាំបាច់ស្លាប់ណាឥឡូវឆ្លើយឲ្យចំតែញោមសួរចាថាវាកើតពីការភ័យខ្លាចនោះម្យ៉ាងកើតពីការបំភ័យគ្នាឬក៏កើតពីបុគ្គលដែលមិនចង់ធ្វើហ្នឹងក៏បំភ័យគ្នាទៅម្យ៉ាងហើយអាពាក្យភ័យតគ្នាហ្នឹងវាពិបាកញោមពិបាកអញ្ចឹងមិនថាអត់យល់រឿងកឋិនហ្នឹងបានឥឡូវហ្នឹងគេទៅជាទៅហែកឋិនឲ្យប្រពុតឲ្យអីទៅវិញដែរឥឡូវឆ្លើយឆ្លើយថាវាមិនអីមកទៅបានដឹងបកស្រាយថាមិនអស់មកប៉ណ្ណឹងចាស់ក្នុងប្រពន្ធទៅវិញគឺតាជីព្រៃជីព្រៃលក្ខជីសំពៅត្រៃលក្ខបើទៅមិនទាន់សំពៅត្រៃលក្ខចេញចោលហើយពេលទៅនោះបើមិនបង់5000ទេគេនឹងអត់ឲ្យចូលទៅជីត្រៃលក្ខនឹងទៀតនេះទៅរឿងនឹងដោះស្រាយទៅមិនវិញព្រះអង្គមិនបានទៅអង្គវិញដល់កើតទៅស្អីទៀតទៅខ្ញុំប្រោះសួរថាមានទេផ្សព្វផ្សាយថាសំពៅត្រៃលក្ខនឹងសម្រាប់ជីទៅនៅពីនពេលណាចង់ជិះដែរបងម្នាក់5000ហើយតែបងមិនទាន់ទេផុតអាណត្តិគេលែងទទួលហើយហើយញញុំស្ដាប់ទៅជឿដែរចឹងជឿដែរណែណែអត់ជឿទេណែបើបើឃើញគេផ្អើលទៅគ្រប់គ្នាមើលទៅដែរ100ដុល្លារហើយស្រុកនេះបើបងថ្លៃជាងនោះតាមមើលអាហ្នឹងតាមមើលមិនមែនជាសំពៅត្រៃលក្ខទេសំពៅដាក់លុយណាស់ណាស់តាមពិតពាក្យថាត្រៃលក្ខនឹងមានពិតប្រកបប៉ុន្តែយើងអាចនិយាយថាជាអញ្ចឹងក៏បានប៉ុន្តែគឺជាត្រៃលក្ខណញ្ញអញ្ចឹងណាក្នុងពធមានពាក្យថាត្រៃលក្ខណញ្ញញ្ញគឺបញ្ញាដែលដឹងច្បាស់នៅត្រៃលក្ខលក្ខនឹងស្អីលក្ខណៈ3គឺអនិច្ចំទុក្ខំអនត្តាអនិច្ចលក្ខណៈអនិច្ចលក្ខទុក្ខលក្ខអនត្តលក្ខណាពាក្យ3ហ្នឹងហៅថាត្រៃលក្ខណោះត្រៃហ្នឹង3លក្ខហ្នឹងគឺសាមញ្ញលក្ខណៈណាហើយដើម្បីបានញៀនដល់ពិសេសចេញទៅ7សង្សារវត្តហ្នឹងទៅដល់ព្រះនិព្វានវាត្រូវតែកសាងញៀននៅញៀនមួយគឺបញ្ញាណាគឺញៀនមានពាក្យថាត្រៃលក្ខណញ្ញានអាហ្នឹងគឺហៅថាញៀនក៏បានដែរហើយវាមានញៀននៅណាក្រៅពីនៅក្នុងខ្លួនយើងណាញៀនដែលជាសំពៅដែលជាញៀននាំយើងឲ្យចេញចាក់សង្សារវត្តហ្នឹងគឺញៀនបានដល់បញ្ញាដែលកើតអំពីការស្ដាប់ការវឹកហាត់ទៅតាមធម៌តាមវិន័យរបស់ព្រះសម្មាសម្ពុទ្ធហ្នឹងឯងហើយយើងអត់ព្រមស្ដាប់អត់ព្រមសិក្សាឬលោកគ្រូណាមកនាំឡើងសំពៅត្រៃលក្ខអស់5000បងចុះឈ្មោះមើលដល់ទៅមើលប៉ាហ៊ីចឹងដែរហ្នឹងអាហ្នឹងស្មាមិនសូវបន្ទោសអ្នកអ្នកធ្វើចឹងទេព្រោះអ្នកធ្វើហ្នឹងដឹងតែគាត់អត់ខ្លាចបាបហើយបានគាត់ធ្វើហ្នឹងណែហើយយើងនេះចេះតែអញ្ចឹងបានមានកន្លែងខ្លះថាទៅរកលោកតាលងងស្រុកម៉ែមានលោកតាលងងដែរលើដែរ
ណាស់ស្មាថាលោកតាមិនលងងទេនិយាយតាលងងនោះណាស់បើលោកតាលងងមករយយាយហ៎ទៅយកលុយមកឲ្យយាយហ៎តែយាយលងងទេតាទៅយកលុយទៅឲ្យតានោះតែលោកតាលងងឬយាយលងងគឺជាការស្មារតីការដឹងគុណរបស់ពុទ្ធបរិស័ទដែលជាមេត្តាបានទទួលនៅអវាទពាក្យទូលមានព្រៀងប្រដានរបស់ព្រះសាស្តាបានសំដីតែក្នុងថ្ងៃធម្មតាកូនចៅញាតិមិត្តសម្លាញ់ធម្មតាដែលធ្វើការបរិយាទៅដល់ខួបដល់ពេលវេលាយើងតែងតែមានការធ្វើរំលឹកខួបណាមិនក្រំតែជាសាច់ញាតិធម្មតាជាតម្រន់តែព្រះសម្មាសម្ពុទ្ធដែលជាបិតាវិវត្តដាក់សម្រាប់យើងទាំងអស់គ្នាយើងមិនអាចថាមិនរំលឹកនឹកឃើញនោះឡើយអ្នកព្រៃត្បិតថាក្នុងឱកាសពេលវេលាដែលយើងធ្វើវិក្ខាកបុជាថ្វាយនៅក្រុមប្រតិបត្តិឬក៏ផ្កាភ្ញីផ្សេងៗនឹងព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់ព្រះអង្គមិនបានទៀមទីពីពុទ្ធបរិស័ទគ្រប់គ្នាឡើយណាមិនដូចជាពពួកញាតិផ្សេងៗដែលត្រូវការបន់ឲ្យយើងទៅឲ្យណាប៉ុន្តែចំពោះការនិករដឹកចំពោះប្រគុណរបស់ព្រះសម្មាសម្ពុទ្ធក៏ទីជាការសម្ដែងនូវភក្តីភាពរបស់ពុទ្ធបរិស័ទដែលតែងតែគោរពព្រះសាស្តាជានិច្ចតរៀងមកណាថ្ងៃវិសាខបូជានេះមានថ្ងៃពិសេសច្រើនយ៉ាងដែលយើងក៏បីរដឹកនឹកហើយមានវិសាខពិសេសនឹងដល់ទៅ7យ៉ាងណាប្រការទី1គឺរដឹកទៅដល់ថ្ងៃដែលព្រះបរមពុទ្ធសាសន៍ជាម្ចាស់នៃយើងបានទទួលការព្យាករណ៍អំពីសម្ដែងនៃព្រះសម្មាសម្ពុទ្ធទីបង្កដល់កាលទី4អសង្ខ័យមួយសែនកាប់មុននោះនឹងដែលមានឈ្មោះថាជានិយតពុរិស័ទព្រោះមុននឹងបានទទួលការព្យាករពីព្រះសម្មាសម្ពុទ្ធទីបង្កក៏ព្រះអង្គសន្សំបារមីអកាលជាងវែងមកហើយរហូតដល់ទៅ16អសង្ខ័យរួចស្រេចហើយណានឹងព្រះបរមពុទ្ធសាសន៍ដែលជាអតីតកាលរបស់ព្រះសម្មាសម្ពុទ្ធសមណគោតមនៃយើងចឹងហើយបានជាព្រះបរមពុទ្ធសាសន៍នឹងមានឈ្មោះពីរមួយហៅថាអនិយតពុទ្ធសាសន៍អនិយតពុរិស័ទគឺព្រះពុរិស័ទដែលមិនបានការទទួលព្យាករពីព្រះសម្មាសម្ពុទ្ធណាមួយជាពុរិស័ទដែលប៉ុន្តែថាមិនតន់ទៀងមិនតន់ប្រកាសថានឹកត្រាស់ដឹងនៅឡើយណាហើយចាប់
ពីបានទទួលការព្យាករពីព្រះសម្មាសម្ពុទ្ធអង្គណានេះមួយជាគ្រាដំបូងមករហូតមកហើយនឹងមានឈ្មោះថ្មីមួយទៀតហៅថានិយតបោរិស័តណាដោយសេចក្តីថាព្រះពោធិសត្វដែលទៀងតែនឹងបានត្រាស់ដឹងជាព្រះសម្មាសម្ពុទ្ធណាយើងអាចពិចារណាដល់សេចក្តីខិតខំប្រឹងប្រែងរបស់ព្រះបរមពោធិសត្វនឹងនាំឲ្យពុទ្ធបរិស័ទយើងមានសេចក្តីជ្រះថ្លាណាថ្ងៃនឹងជំរះកាយជំរះវាចាចិត្តកំណត់គិតពិចារណាទៅដល់គុណរបស់ព្រះអង្គឲ្យខុសពីថ្ងៃធម្មតាទាំងការនិយាយស្ដីទៅកាន់អ្នកដទៃណាក៏មានព្រះពុទ្ធមកជាអារម្មណ៍ហើយយើងអាចចាត់ថាថ្ងៃហ្នឹងគឺជាថ្ងៃរបស់ព្រះពុទ្ធដែលជាបិតារបស់យើងនឹងឲ្យដូចជាយើងធ្វើបុណ្យឧទ្ទិសរំលឹកដល់នារីម្នាក់ដែលជាទីស្រឡាញ់ពេញចិត្តស្ថិតជាប់ក្នុងទ្រូងអញ្ចឹងណាប៉ុន្តែថាការរំលឹកចំពោះព្រះសម្មាសម្ពុទ្ធហ្នឹងវាមានសេចក្តីពិសេសជាងការរលឹកចំពោះបុគ្គលណាណាទាំងអស់ដូចជានៅក្នុងអនុត្តរិយសោតព្រះអង្គសម្ដែងអំពីអនុសត្តានុត្តរិយៈអនុសត្តានុត្តរិយៈព្រះអង្គសម្ដែងថាការរលឹកដល់ប្រពន្ធការរលឹកដល់កូនការរលឹកដល់ញាតិមិត្តអាបាទឯណានេះមួយក្នុងលោកនេះមានមិនមែនថាកថាគាត់សម្ដែងថាមិនមានទេប៉ុន្តែការរលឹកនោះជាការរលឹកថប់ថយជាការរលឹកមិនប្រសើរលោកតែបុគ្គលណាបានរលឹកឃើញនៅព្រះសម្មាសម្ពុទ្ធរលឹកឃើញនៅសាវករបស់ព្រះសម្មាសម្ពុទ្ធដែលជាអ្នកភ្ជាប់ខ្លួនទៅដល់សទ្ធាការរលឹកនោះគឺជាការរលឹកដល់ប្រសើរព្រោះប្រព្រឹត្តទៅដើម្បីសេចក្តីស្ងប់ស្ងាត់ដើម្បីសេចក្តីប្រសិទ្ធៈតម្រូវប្រព្រឹត្តទៅដើម្បីព្រះនិព្វានណាយើងនៅក្នុងការខិតខំប្រឹងប្រែងរបស់ព្រះបរមពោធិសត្វដើម្បីបាននៅសត្វញ្ញត្តិញាណមានបញ្ញាក្នុងការប្រកាសសម្ដែងនៅសច្ចធម៌ទៅចំណាយពេលអស់4អសង្ខ័យ 100,000 កាត់បន្តមកទៀតសូមបីព្រះបជាកពុទ្ធតែសន្សំបារមី2អសង្ខ័យ 100,000 កាត់នឹងគ្រប់ព្រះបជាកពុទ្ធទាំងអស់ហ្នឹងមិនអាចប្រកាសសម្ដែងនៅអរិយសច្ចធម៌បានទេហើយប្រសិនបើគ្រាន់តែដើម្បីរួចចាក់ទុកដោយព្រះអង្គឯងគឺព្រះអង្គត្រូវបានសម្រេចឃើញនៅអ្នកផលនិព្វានតាំងអំពីសម័យព្រះសម្មាសម្ពុទ្ធីតាំងកព្រះនិព្វានបាត់ទៅហើយប៉ុន្តែថា4អសង្ខ័យ 100,000 កាប់មកទៀតនេះគឺដើម្បីសត្វលោកគ្រប់គ្នាសត្វលោកគ្រប់គ្នានឹងមិនដាគឺយើងទាំងអស់គ្នានឹងសត្វលោកទាំងអស់គ្នានឹងដែលព្រះអង្គទ្រង់មានមេត្តាករុណាចំពោះហើយសម្ពុទ្ធបរិស័ទនឹងបានដឹងនៅគោលបំណងរបស់ព្រះបរមពោធិសត្វដែលខិតខំសន្សំបារមីដោយចរិយា3មហាបរិច្ចាគ5និងពុទ្ធការកៈធัวផ្សេងផ្សេងមានទានសិលទេវនាមេខមៈទានសិលមេខមៈបញ្ញាវិរិយៈខន្តីសច្ចៈមេត្តាទិដ្ឋានុបេក្ខា
ដូចជាពុទ្ធការកៈធោបន្តមក4អសង្ខ័យទៀតហ្នឹងគឺដើម្បីយើងគ្រប់គ្នាដែលយើងពិចារណាអញ្ចឹងបានយើងត្រេកអរទទួលនៅឱវាទរបស់ព្រះសម្មាសម្ពុទ្ធដូចជាមរតករបស់ព្រះអង្គដែលប្រសើរគឺឱវាទានុសាសិតីពាក្យព្រៀនបដៅហ្នឹងឯងណាដូចជាគ្រាការដែលព្រះអង្គទ្រង់ត្រាស់ដឹងដំបូងមេមរតនាឲ្យព្រះអង្គបរិនិព្វានអញ្ចឹងណាមិនសំដែងនៅព្រះបាសិកាទៅអត់ផលសោផលីណាពីរឿងហ្នឹងណាដែលព្រះអង្គបន្ទោសបរិនិព្វានតាំងពីពេលដែលត្រាស់ដឹងដំបូងហ្នឹងមកពីចំណុច4យ៉ាងវាមិនតាន់គ្រប់ណារឿងមាសដែលមកអរតនាព្រះសម្មាសម្ពុទ្ធឲ្យបរិនិព្វានហ្នឹងមិនមែនតែថ្ងៃ15កើតខែមាមុនការបរិនិព្វាន3ខែហ្នឹងឯងមាសមកអរតនាតាំងពីព្រះអង្គទៅបានត្រាស់ម្ល៉េះប៉ុន្តែចំណុច4យ៉ាងដែលព្រះអង្គបានទ្រង់បរិនិព្វានគឺទី1ព្រះអង្គថាតារាបណាភិក្ខុភិក្ខុណីយបាសកបាសិកាដូចជាសាវករបស់តថាគតនឹងមិនទាន់បានរៀននៅព្រះបរិយត្តិធម៌នឹងឲ្យបានសពគ្រប់ណាមិនទាន់ចេះនៅធម៌ដែលជាដំណោះស្រាយជីវិតនឹងឲ្យបានច្បាស់លាស់ព្រះអង្គមិនទាន់បរិទ្ធិនេះទី1គឺពុទ្ធបរិស័ទមិនទាន់ចេះធម៌នឹងឯងណាហ្នឹងឯងដែលព្រះអង្គមិនព្រមបរិទ្ធិណាណាគឺព្រះអង្គមានប្រជាតមកទៀតប្រព្រឹត្តពុទ្ធកិច្ច45ប្រវសាតមកទៀតហ្នឹងគឺដោយសារពុទ្ធបរិស័ទចំនួនហ្នឹងមិនទាន់បានចេះដឹងនៅព្រះធម៌ឲ្យបានសពគ្រប់ប្រការទី2គឺមិនទាន់បានប្រតិបត្តិដោយល្អណាហ្នឹងហើយពុទ្ធបរិស័ទមិនទាន់បានប្រតិបត្តិធម៌ដោយល្អដើម្បីរួចចាកផុតទុក្ខដោយខ្លួនឯងក៏ព្រះអង្គមិនទាន់បរិនិព្វានបកការទី3គឺពុទ្ធបរិស័ទទាំង4ហ្នឹងវិខខពីករណីបាសបាសិកានឹងមិនទាន់មានសមត្ថភាពក្នុងការសម្ដែងព្រះធម៌ដល់អ្នកដទៃឲ្យបានច្រើននឹងក៏ជាហេតុជានិទានដែលមិនឲ្យព្រះអង្គបរិនិព្វានបកការទី4បរិស័ទទាំង4គឺវិខណីវិខឧបាសកបាសិកានឹងមិនទាន់អាចដើម្បីសង្កត់សង្កិននៅបរិពវេតបានដោយប្រការណាតថាគតក៏មិនទាន់បរិនិព្វានដោយប្រការនោះគឺថាមិនទាន់អាចដោះស្រាយរំងាប់ទៅនៅបរិពវេតគឺវាតៈពាក្យសម្ដីដែលខ្ទាស់ទៅនឹងធម៌និងវិន័យរបស់ព្រះសម្មាសម្ពុទ្ធគឺអាចដោះស្រាយដណ្ដាចោតឡើងដែលខុសពីធម៌ខុសពីវិន័យឬក៏មានពាក្យយ៉ាងណាដែលមួយបង្កាច់មកពុទ្ធសាសនាមិនទាន់អាចដោះស្រាយតាមធម៌តាមវិន័យបានដរាបណាព្រះអង្គមិនទាន់បរិនិព្វានដូច្នេះកិច្ចសវត្តរបស់ព្រះអង្គពុទ្ធកិច្ចរបស់ព្រះអង្គ45ប្រវត្តិសាស្ត្រហ្នឹងគឺការចែកចាយនៅធម្មទានដល់ពុទ្ធបរិស័ទហ្នឹងឯងហើយបើអាចធ្វើយ៉ាងហ្នឹងបានហ្នឹងគឺចំណាយ4អសង្ខ័យមកសែនកាប់មកទៀតចាប់7សម្ដេចបណ្ឌិតមកហ្នឹងឯងហ្នឹងយើងនឹងសាពិចារណាចឹងមកតែយើងបងើយកន្តើយទៅនឹងធម៌វិន័យរបស់ព្រះអង្គយ៉ាងណាទៅដែលព្រះធម៌វិន័យហ្នឹងយូរទៅកើតឡើងម្ដងនៅក្នុងលោកហ្នឹងណាយើងអាចពិចារណាទៅដល់សភាពក្រនៅក្នុងលោកនេះក្រត្រប់ក្រសម្បត្តិมันជាប្រមាណទៅទេប៉ុន្តែខ្វះធัวខ្វះ
អវាទិព្រៀងប្រដៅរបស់អ្នកភ្ញាក់អំពីតម្រេកគឺអវិជ្ជានឹងក្រក្រៃលែងមិនដឹងថាតើព្រៀងទៅនឹងរបស់អីឲ្យវាស័កសមទៅនឹងថាជារបស់ក្រណានឹងប្រការទី1ជាថ្ងៃដែលព្រះសម្មាសម្ពុទ្ធជាកសម្បិទ្ធបណ្ឌិតគឺថ្ងៃ15កើតខែវិសាខហ្នឹងឯងណាហើយថ្ងៃទៀតដែលយើងគួររលឹកនឹកឃើញគឺថ្ងៃដែលព្រះបរមគ្រូជាម្ចាស់ទ្រង់ប្រសូតណាទ្រង់ប្រសូតហ្នឹងក៏ថ្ងៃពេញបូរមីខែវិសាខហ្នឹងឯងយើងអាចបន្តិញឲ្យចាំណាគោលសំខាន់សំខាន់យើងអាចសរសេរអក្សរកាត់ណាសរសេរកាត់ចុះរោអាព្រោះចុះហ្នឹងចុះចាប់បដិសន្ធិរោហ្នឹងឆ្នាំរកាអាហ្នឹងអាសាទព្រោះហ្នឹងបុហោះហើយបុហោះហើយចុះរោអាព្រោះប្រចោពិសកប្រហ្នឹងប្រសោតចហ្នឹងឆ្នាំចពិហ្នឹងពិសាសកហ្នឹងថ្ងៃសកចុះរោអាព្រោះប្រចោពិសកដូច្នេះអាសៅបួសថោះអាប្រូដែលទៅទៅបួសថ្ងៃឆ្នាំថោះអាហ្នឹងអាសាទព្រោះហ្នឹងប្រហោះពេញបរមីសិតតែពេញបរមីណាថ្ងៃប្រសូតហ្នឹងក៏ជាថ្ងៃមួយដែលយើងគួររដឹកនឹកឃើញកូនចៅយើងតូចដល់ថ្ងៃហ្នឹងក៏យើងធ្វើបុណ្យកម្ដៅប៉ុន្តែសេចក្តីអស្ចារ្យនៃការប្រសូតរបស់ព្រះសម្មាសម្ពុទ្ធហ្នឹងគឺជាគុណមួយដែលនឹកដែលធ្វើឲ្យយើងនឹកឃើញទៅវិញព្រៃត្បិតថាការកើតឡើងនៃខន្ធហ្នឹងគឺជាការកើតឡើងនៃទុក្ខណាដែលជាតិគឺការកើតឡើងហ្នឹងនៅក្នុងធម្មចក្រប្រវត្តនសូត្រព្រះអង្គសម្ដែងឲ្យថាជាតិតិទុក្ខាជារឿងតិទុក្ខខាសៀតិតិទុក្ខោមរណំតិទុក្ខោជាតិទុក្ខាការកើតឡើងនៃជាតិគឺការកើតឡើងនៃបញ្ចខន្ធហ្នឹងគឺជាការកើតឡើងនៃទុក្ខប៉ុន្តែហេតុអីពេលដែលកើតកំណើតរបស់ព្រះសម្មាសម្ពុទ្ធហ្នឹងទៅជាថ្ងៃគួរយើងរលឹកទៅវិញយើងគួររលឹកឃើញថាថ្ងៃដែលកើតពេលហ្នឹងគឺជាថ្ងៃកើតដើម្បីបញ្ចប់ទុក្ខហ្នឹងឯងណាគឺជាថ្ងៃកើតមែនប៉ុន្តែកើតដើម្បីបញ្ចប់នៅសេចក្តីទុក្ខហ្នឹងឯងណាយើងក៏នឹងមានបដិបត្តិដែលតាមស្នាមរបស់ព្រះសម្មាសម្ពុទ្ធនឹងរហូតដល់ជាតិកំណើតមួយគឺជាការកើតលើកចុងក្រោយដើម្បីបញ្ចប់ទុក្ខដូចជាព្រះអង្គចង់ដែរណាណាជាថ្ងៃចុងក្រោយនៃសង្សារវដ្តនឹងណាជាការប្រកាសឡើងដើម្បីឲ្យបាននៅរូបវេទនាសញ្ញាសង្ខារវិញ្ញាណដែលជាទួទុកនឹងក៏ពិតមែនប៉ុន្តែសព្វយុត្តិមានអាស្រ័យនៅក្នុងបញ្ញខាននឹងណាដើម្បីបាននៅកម្លាំងគឺវាយោធាប្រកាសសម្ដែងចេញនៅពុទ្ធអវាទនឹងចេញអំពីខាននឹងឯងរហូតទៅសរីរកធាតុព្រះអតិធិដែលជាទូរូបបរមត្តហ្នឹងធាតុដីសសម្ភារៈតថវៃហ្នឹងយើងរៀនហើយយើងរៀនល្ងាចដង6រាល់ល្ងាចហ្នឹងអំពីរូបបរមត្តហ្នឹងគឺសុទ្ធតែជាទូទោសទាំងអស់ណាប៉ុន្តែរឿងផ្សេងត្រង់ថាសរីរកធាតុរបស់ព្រះសម្មាសម្ពុទ្ធហ្នឹង
វាមានតែការបែកធ្លាយទៅជាធម្មតាមែនក៏ប៉ុន្តែការដែលព្រះអង្គគង់នៅសព្វញ្ញត្តិញាណអាស្រ័យនៅក្នុងនោះចឹងណាណាយើងធ្វើទៅជាប្រជាដីគោរពបូជាដោយវិសទ្ធិដោយសេចក្តីបរិសុទ្ធព្រះអង្គជាព្រះអរហន្តដោយករណាព្រោះព្រះអង្គជាព្រះភិក្ខុវិដោយព្រះបញ្ញាគុណព្រះអង្គជាព្រះសម្មាសម្ពុទ្ធណាពាក្យថាព្រះសម្មាសម្ពុទ្ធនឹងមិនមែនសំដៅដល់តួសរីរកធាតុឬក៏អវយវៈណាមួយរបស់ព្រះសម្មាសម្ពុទ្ធទេគឺសំដៅទៅដល់ឧត្តមគតិទៅសំដៅទៅដល់ព្រះបំណងសំដៅទៅធូបទៅលើព្រះធូបដែលប្រសូតចេញមកនឹងឯងដែលសន្និបាតថាជាព្រះសម្មាសម្ពុទ្ធនោះនឹងមិនមែននៅត្រង់អវយវៈណាមួយហើយថាព្រះសម្មាសម្ពុទ្ធទេព្រះសម្មាសម្ពុទ្ធនោះគឺសំដៅដល់តួព្រះប្រាជ្ញាញាណរបស់ព្រះសម្មាសម្ពុទ្ធនឹងឯងយ៉ាងដូច្នេះទៅនៅក្នុងព្រះធម៌ហ្នឹងព្រះអង្គសំដែងហើយអ្នកណាឃើញធម៌នៅនឹងឃើញតថាគតណាយោធម្មយ៉ាងតសតិសោមន្តសតិណ៎ណាឃើញធម៌នៅនឹងឃើញព្រះតថាគតគឺព្រះសម្មាសម្ពុទ្ធយោធម្មយ៉ាងតសតិសោមន្តសតិណ៎ណាឃើញធម៌នៅនឹងឃើញតថាគតផ្ទុយមកវិញយោមន្តសតិសោធម្មយ៉ាងតសតិឯណ៎ណាឃើញនៅតថាគតនៅនឹងទួលទៅឃើញនៅព្រះធម៌អ្នកដូចជាព្រះអង្គស្ដីអវយកលិចឹងដែលទៅមើលពភៈព្រះអង្គដែលមិនបានរៀនសូត្រឲ្យបានចេះដឹងអីហ្នឹងព្រះអង្គស្ដីបន្ទោសឲ្យប្រយោជន៍អីដែលអ្នកមកឃើញមុខតថាគតរឿងតថាគតកាយស្អុយរលួយនេះបងដូចគ្នានឹងពុទ្ធបរិស័ទយើងចូលមកកាន់ព្រះសាសនាអញ្ចឹងអ្វីត្បិតថាព្រះសម្មាសម្ពុទ្ធត្រាស់ដឹងហើយនៅហេតុពិតត្រាស់ដឹងហើយនៅរឿងពិតមានផ្លូវដែលត្រឹមត្រូវហើយដឹកនាំសត្វលោកឲ្យចិញ្ចាក់វត្តតុកបានប៉ុន្តែយើងអត់បញ្ចេញនៅដៃគឺវិធីដើម្បីទទួលយកនៅវត្ថុខុសគ្នាអីនឹងអ្នកមិនចូលមកដូចជាឪពុកចែកមរតកឲ្យកូនតែកូនមិនទទួលយកតែកូនបានចាយទេបានចាយទ្រព្យសម្បត្តិនឹងទេបាទទេនឹងតែកើតនៅក្នុងតកូលនឹងមែនទ្រព្យសម្បត្តិណាដូចជានិទានលោកសេដ្ឋីដែលមានភ្នំមាសនៅខាងក្រៅផ្ទះមានភ្នំមាសនៅខាងក្រៅផ្ទះកូនគាត់ពីរបីនាក់ទៀតគាត់ចែកឲ្យយកអត់បានព្រោះវាអត់មានបុណ្យអីគ្រប់គ្រាន់ដើម្បីទទួលបានមានតែកូនម្នាក់ទេដែលអាចទទួលយកបានមានតែបីដានឹងកំណាញ់ទេណាប៉ុន្តែកូនដតីទៀតហ្នឹងអាការពីជាតិមុនដែលឪពុកហ្នឹងធ្វើថាមាសធ្វើអលង្ការមាសទៅបូជាប្រតនៈត្រៃតែកូនដតីដតីទៀតពឹងឲ្យគេជួយគេអត់ជួយណាគេអត់ជួយធ្វើជាមួយទេគេអត់ព្រះស្លាធ្វើជាមួយទេហើយមានតែកូនម្នាក់គាត់ដែលជួយជួយធ្វើហើយដល់តែគាត់បុណ្យនឹងវាឲ្យផលមកមាសមិនមាសដាក់ក្នុងហឹបក្នុងទូដូចញាតិញោមទេផុសជាភ្នំមាសណាភ្នំមាសគាត់យកមកបែងចែកឲ្យកូនរបស់គាត់ណាណាយកបានប្រមាណយកប៉ណ្ដឹងទៅកូនដែលអត់បានធ្វើបុណ្យជាមួយគាត់ពីមុនមកយកអត់បានទេទៅកាប់មិនស្ពីលមិនយកអត់បានហើយកូនមួយទៀតទៅតែតែបន្តិចមកយកមកដុំទៅទៅលក់ទៅហ្នឹងហើយអសាធារណៈមញ្ញេសាំងផលរបស់បុណ្យហ្នឹងគឺអត់បានទូទៅសាធារណៈដល់ណាទេហ្នឹង
ថ្ងៃប្រសូតនឹងមានសេចក្តីអស្ចារ្យមានការឧទានវាចាយ៉ាងណាយ៉ាងណាពុទ្ធបរិស័ទបានបើកមើលនៅក្នុងមហាបទានសូត្រដែលដក16នឹងក៏មានសម្ដែងអំពីធម្មតារបស់ព្រះបរមពុទ្ធិស័ទនឹងកើតមកមានសេចក្តីអស្ចារ្យយ៉ាងណានៅក្នុងផ្ទៃនឹងក៏មិនលំបាកយាក់យ៉ាប់ដូចជាយើងគ្រប់គ្នាដែរលោកសម្ដែងថានៅក្នុងផ្ទៃពមៀតដែរណាដូចជាមហាព្រំគង់លើបលាំងអញ្ចឹងតែយើងគ្រប់គ្នានៅក្នុងផ្ទៃមានមុខបែរទៅខ្នងម្ដាយណាមានមុខបែរទៅខាងខ្នងម្ដាយតែព្រះបរមពុទ្ធិស័ទព្រះសម្មាសម្ពុទ្ធកាលនៅក្នុងផ្ទៃព្រះអង្គមានប្រភេទបែរមកខាងមុខហើយពមៀតដែរមើលឃើញណាមើលឃើញដូចអត់មានស្បែកបាំងអញ្ចឹងមើលដំណងមើលឃើញព្រះជាបុត្រនៅក្នុងផ្ទៃមើលឃើញសុខទុក្ខរបស់កូនយ៉ាងណាគឺមើលឃើញច្បាស់លាស់អត់មានភាពលំបាកយាក់យ៉ាប់ដូចជាសត្វធម្មតាទេនឹងព្រះសិទ្ធត្ថព្រះសម្មាសម្ពុទ្ធនៃយើងនៅក្នុងផ្ទៃមិនទាន់បានត្រាស់ដឹងរហូតសូត្រមកមិនទាន់បានត្រាស់ដឹងយើងនៅតែហៅថាព្រះបរមពុទ្ធិស័ទអញ្ចឹងយ៉ាងពេលដែលសូត្រមកនឹងមានសេចក្តីអស្ចារ្យយ៉ាងណាញាតិញោមធ្លាប់បានស្ដាប់ហើយមកភ្លាមហ្នឹងព្រមយកសំឡាញ់មាសយកមកត្រង់មិនឲ្យធ្លាក់ដល់ដីទេហើយក៏បានយកទៅលើដៃមនុស្សបន្ទាប់មកមានពួកទេវតាចាតុភារិយាការទទួលបន្តគ្នាប្រអិនអីហ្នឹងនឹងហើយអត់មានប្រឡាក់ដោយមន្ទិលអីផ្សេងផ្សេងដែលហៅថាទឹកភ្លោះទឹកអីហ្នឹងអត់មានស្គាល់ទេស្គាល់ទឹកភ្លោះទេណាក្នុងទៅពីសំដែងអញ្ចឹងបីដកហ្នឹងមានសំដែងទឹកភ្លោះហ្នឹងដូចនៅក្នុងផ្ទៃហ្នឹងសម្រាប់ការពារទីរក់ហ្នឹងមិនឲ្យគ្រោះថ្នាក់ណាដូចទុនទៅពូហ្នឹងណាក្នុងនៅខាងហ្នឹងទីរក់ផ្សេងផ្សេងប្រឡាក់ប្រឡោះដោយគ្រឿងមន្ទិលសៅមងផ្សេងផ្សេងព្រះសម្មាសម្ពុទ្ធប្រសូតមកអត់មានប្រឡាក់អីមិនដឹកបន្ទួចឆៅមងអីទេហើយស្ត្រីផ្សេងផ្សេងប្រសូតបត់មកខ្លះក៏ដេកទៅខ្លះអង្គុយទៅតែមាតារបស់ព្រះបរមពុទ្ធិស័ទឈូប្រសូតមកមិនលំបាកមិនធ្វើឲ្យពមៀតដានឹងមានផ្ទៃនឹងឈឺក្រំតែថាមាន